Oh my god โอ้โหมันกระเบิดสวยพอดชาติเนาะโอ้เนาะอ้วกบางครั้งมันเกิดอะไรอุ้ยเคลียนโอ้ยย้อนอุ้ยเคลียนเก๋เนาะเคลียนเก๋แล้วก็บ้านโอ้มาไม่เจ็ดโอเคตามหมดสักเอ้ยเบิดจึงชอบเอาโอเคอ๋อมาเคลียนเว้ยเอ้ยอับเจงชอบสักบัดเลยโอเคมันอ๋อเจ๋งไงโอเควะเนี่ยมันง่ายvậyมันบ้านน้าnhom lại nè sao tịch mũi chết là con ok này bong bình đô chật ơi khi nhóm sông ly hai lia thang à lại tăng pì ru khi nhóm bán lia đầy trái khó qua next time come to sleep on my computer oh my Buddha hey you guys come on hey yeah okay good oh no hey mama nè các bạn đó dạ mắm ai miền mai mắm tí mẹ các bạn đó chút vào đó chút vào đó á ôi ở đây bật plúp vào đó á oh my godโอ้โหมันกระเบิดสวยพอดชาติเนาะโอ้nhẹ sạch hello hey เคยปอมเรียกจังน้าเนี่ย อ๋อเนี่ยเคยแม่จะเมื่อเป็นแต่นี่ไปปอมเอาอยู่เลยแม่จะเมื่อแต่นี่ปูเวียดนะปูเวียด นี่บองอันนี้บองเลยตีมวยนู่นตีปี บองนี่ไปโอนนี่ทมไปปลอมเล่นกันอะไรlại thôngไปcái nào vô ôn na tới này ô hiểu bài nàyอยู่hàng coi cái bài trường để cho ông lọt mình ấy ngày đang ban thời gian máu exercise boy hạt pran đằng đây đằng trên đấy wow hello boy look at me you okay còn mong tôi muốn tôi chén nhưng bao xa thì rồi cái từ mê bia từ đó là đó là cái món à sẵn rồi sẵn lục trong ruột mày lục không lắng tiêm mày đây này không lắng khẳng này đó là lấp bớt đời cái nhỏ đặt ra rồi lên hai tạc côn mày cho ruột cháu bà ba trên kia nữa sẽ gắt bọt mà tại cái tức là wash ngang không có đây là bê chơi tao nghe đại can thiệt bây giờ đại can thiệt chà mưa nó ngay vô bằng ai chập trường viên một chiếc đây bị áo tầng sau khang à năng mình tha vừa nó có bị tay áo bị chọp pi vậy ai nó mình ai bị áo tôi người ta chiều trường bị chọp mũi áo mà may lên này mà ai bị áo bắt đây là phục đây cái sưu cái đây cái sưu cái ủa ngành này cái tắt này một cái trong camera trong ruột ha một là cái chia trong ruột sạch luôn bột là cái chia là cái trâu lên xem ta hái ai láng lên cội chân chiết ao cho đỏ cổ cái đây cái đó boy hey boy hey hello hey you hey you oh sorry I'm sorry boy you okay are you okay yeah
You want my mom? Hey, hello. បងអត់អីទេគ្រឿងនេះវាសត្វតែនេះហើយមកដេកវ៉ាវហដាកាយស្រួលណាស់គេង បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងទៅរត់ហាត់ប្រាណរត់ឆ្លងឆ្នាំឆ្នាំ 2020 ទៅ 2021 ហើយជាថ្ងៃចុងក្រោយដែលខ្ញុំដាក់គោលដៅដើម្បីសម្រកខ្លាញ់ក្បាលពោះខ្លួនឯងអស់ដើម្បីយក six pack ហើយក៏ជាថ្ងៃចុងក្រោយផងដែរដែលខ្ញុំអាចថាជាគោលដៅចុងក្រោយដែលខ្ញុំបាន six pack ឬអត់ចាំយើងទទួលចូលមើលវីដេអូដែលខ្ញុំធ្វើតាំងពីសាច់នៅខ្លាញ់សុទ្ធរហូតដល់មាន six pack ទាំងអស់គ្នាបាទបងប្អូនអូខេតោះ បាទនេះខ្លាញ់ច្រើនមែនទែនបាទខ្ញុំខ្លួនអញ្ចឹងទៅខ្ញុំសម្រាប់ហាត់ប្រាណយកខ្លាញ់ចេញអស់បាទការសម្រក់ខ្លាញ់នេះពិបាកខ្ញុំលោតហាត់ផងជារួមខ្ញុំហាត់គ្រប់កន្លែងទាំងអស់បាទគឺមិនក៏មិនស្រកដែរបាទខ្ញុំហាត់ហើយហាត់ទៀតពីមួយថ្ងៃគឺខ្ញុំព្យាយាមហាត់មែនទែនតែគីឡូនៅតែអត់ស្រកបងប្អូនខ្លាញ់នៅតែជាប់ក្បាលពោះមូលហេតុតែមួយយ៉ាងគត់គឺខ្ញុំហាត់ច្រើនតែខ្ញុំញ៉ាំអត់តប ការហាត់ប្រាណដែលមិនតមបងប្អូនទោះបីជាខំមិនក៏ដោយបងប្អូនគឺគីឡូស្រកបាទវាស្រកមែនតែវាខ្លាញ់នៅជាប់ខ្លួនចំណិចបងប្អូនអញ្ចឹងហើយទោះបីជាយើងខំប្រឹងមិនក៏វាអត់សូវបានផលដែរដូច្នេះបងប្អូនដែលចង់ស្រកខ្លាញ់ដើម្បីបាន six pack ស្អាតគឺបងប្អូនត្រូវតែតមបងប្អូនតមសំខាន់មែនទែនណាបងប្អូនណាមិនថាយើងហាត់ប្រឹងមិនតែមិនតមហាត់មិនក៏ពិបាកទទួលផល ចឹងពេលដែលបងប្អូនហាត់ហើយគឺបងប្អូនត្រូវតមផ្អែមណាបងប្អូនអាហារណាដែលមានជាតិផ្អែមច្រើនគឺបងប្អូនត្រូវតែកាត់បន្ថយវាឬក៏យល់ល្អកុំឲ្យញ៉ាំអាហារណាដែលផ្អែមហើយព្យាយាមកាត់បន្ថយអាហារដែលមានជាតិខ្លាញ់បងប្អូនណាដូចជានំដូចជាសាច់ចៀនសាច់អីហ្នឹងអាហ្នឹងគឺវាប៉ះពាល់ជាមួយនឹងការហាត់ប្រាណដែលដើម្បីបញ្ចេញខ្លាញ់ពីខ្លួនយើងណាបងប្អូនអញ្ចឹងការហាត់ប្រាណដែលល្អបំផុតគឺបងប្អូនត្រូវហាត់ឲ្យបានជាប់លាប់ ហើយជាពិសេសគឺបងប្អូនត្រូវតមអាហារដែលមានជាតិខ្លាញ់និងជាតិផ្អែមណាបងប្អូនណាបាទការហាត់ប្រាណបញ្ចេញកម្លាំងនេះមិនមែនជារឿងងាយទេក៏ប៉ុន្តែខ្ញុំត្រូវតែធ្វើឲ្យបានបើខ្ញុំត្រូវតែយកឈ្នះលើខ្លួនឯងឲ្យបាន ដោយខ្ញុំជឿជាក់ថាការយកឈ្នះលើចិត្តខ្លួនឯងគឺជាការបង្វឹកគឺជាការ train នៅចិត្តខ្លួនឯងឲ្យបានរឹងមាំហើយធ្វើរឿងអីក៏សម្រេចដែរឲ្យតែយើងឆ្លៀសលើខ្លួនឯងខ្ញុំចាប់ផ្ដើមបដូរវិធីសាស្ត្រហាត់គឺខ្ញុំហាត់ហើយខ្ញុំបន្ថែមការតឹងរឹងចំពោះខ្លួនឯងគឺផ្ដាច់ការញ៉ាំអាហារដែលមានជាតិខ្លាញ់ច្រើនហើយផ្ដាច់អាហារដែលមានជាតិផ្អែមហើយខ្ញុំព្យាយាមហាត់ដល់ទៀងទាត់បងប្អូន គឺជាពិសេសគឺខ្ញុំឃ្លានបាទខ្ញុំទៅធ្វើការអាហារកាហ្វេអីគឺខ្ញុំឃ្លានញ៉ាំរបស់ផ្អែមមែនទែនបាទតែដើម្បីទទួលបានជោគជ័យអីមួយគឺខ្ញុំត្រូវលះបង់វាចឹងហើយខ្ញុំលះបង់ការញ៉ាំផ្អែមញ៉ាំកាហ្វេអីដែលមានជាតិស្ករច្រើនដើម្បីលះបង់វាបាទហើយខ្ញុំតាំងចិត្តយ៉ាងមុតមមថានៅអំណាចឆ្នាំ 2020 ចូលឆ្នាំ 2021 នេះគោលដៅរបស់ខ្ញុំ គឺត្រូវសម្រក់ខ្លាញ់ចេញហើយឲ្យចេញរូបរាង six pack មកមិនមែនគ្រាន់តែខ្ញុំធ្វើដើម្បីគ្រាន់តែបង្អួតរូបរាងកាយទេឲ្យបងប្អូនមើលថារាងកាយស្អាតចេញមក six pack ទេគោលបំណងធំរបស់ខ្ញុំគឺខ្ញុំចង់យកឈ្នះលើខ្លួនឯងគឺបានន័យថាកាលណាបើយើងធ្វើអីមួយបើយើងអាចយកឈ្នះលើចិត្តបានន័យថាភាពខ្ជិលច្រអូសអត់ទ្រាំនឹងភាពលំបាកបាន យើងធ្វើអីក៏ជោគជ័យដែរបាទគឺតាមការសង្កេតរបស់ខ្ញុំបាទដូច្នេះហើយខ្ញុំយកអាគោលការណ៍ហ្នឹងមកបំលែងវាសាក់លបងដោយការហាត់ប្រាណបាទគឺតស៊ូមែនទែនបងប្អូនគឺទី1គឺត្រូវខំប្រឹងហាត់ហើយអ្វីដែលពិបាកខ្លាំងគឺតមអាហារដែលមានជាតិផ្អែមគឺខ្ញុំតមមែនទែនបងប្អូនបាទហើយអាហារដែលមានជាតិខ្លាញ់ដូចជាចៀនដូចជាសាច់អាំងដែលមានលាយខ្លាញ់អីគឺខ្ញុំលះបង់អស់ហើយបាទ
គឺគោលបំណងតែមួយគត់ថាតើខ្ញុំអាចធ្វើបានអត់នៅក្នុងឆ្នាំ2020ចុងនេះបាទគឺខ្ញុំចំណាយពេលតមវាគឺគិតទៅ2ខែបងប្អូនបាទ2ខែជាងគឺឃើញលទ្ធផលដូចអ្វីដែលខ្ញុំប្រាថ្នាមែនបាទ ដើម្បីបានភាពជោគជ័យខ្ញុំមើលបុគ្គលជោគជ័យមើលពួកគាត់គឺតស៊ូមែនទែនបងប្អូនអញ្ចឹងហើយខ្ញុំមើលយកពួកគាត់ជាគំរូឲ្យព្យាយាមបាទប្រឹងប្រែងអស់ពីសមត្ថភាពទាំងការងារទាំងការហាត់ប្រាណគឺចាត់ទុកថាជោគវាសនាទាំងអស់គឺវាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់យើងទាំងអស់គ្នាបាទ